ចាប់ពីបានទទួលដំណែងជានាយករដ្ឋមន្ត្រីភ្លៀមសម្តេចដេជហ៊ុនសែនបានប្រកាសថាມັນមានដំណោះស្រាយតាមផ្លូវយោធាឡើយចំពោះចំលោះនៅកម្ពុជាមានតែការចរចានឹងដំណោះស្រាយនយោបាយរវាងខ្មែរនិងខ្មែរប៉ណោះដែលអាចនាំមកនូវសន្តិភាពសម្រាប់កម្ពុជាគឺក្នុងស្មារតីនេះហើយ ដែលសម្ដេចឯកឧត្តមបានដាក់ចេញនីតិខែតូឡាឆ្នាំ1987នៅសេចក្តីប្រកាស5ចំណុចដើម្បីដោះស្រាយបញ្ហាកម្ពុជានោះគឺ1រៀបចំចំងប់សៀនុហ៊ុនសែន2ដកទាំងស្រុងនៅកងទ័ពវៀតណាមទំទំពេលនឹងការបញ្ឈប់រាល់ចំណួយនឹងការគ្រប់គ្រងទាំងអស់ បារកំឡុងនៃរដ្ឋថៃបារចម្រោះកម្ពុជាប្រជាធិបតេយ្យ3ការរៀបចំការបោះឆ្នោតដោយមានអ្នកសង្កេតការអន្តរជាតិដើម្បីបង្កើតរដ្ឋថៃបារចម្រោះមួយដែលអនុវត្តនយោបាយអភិក្រិតនឹងមិនចោបកសម្ព័ន្ធ4ចរចាជាមួយនឹងប្រទេសថៃដើម្បីកំណត់ព្រំដែនមួយប្រកបដោយសវត្ថិភាពនិងសន្តិភាព និងរៀបចំមិត្តភូនិវត្តដោយស្ម័គ្រចិត្តនៃជនភៀសខ្លួននិង5រៀបចំសន្និសិទ្ធអន្តរជាតិមួយដើម្បីផ្ដល់ការធានាដល់កិច្ចប្រំព្រៀងដែលនឹងសម្រាប់បានជាមួយនឹងការចូលរួមពីរដ្ឋថៃបាល់ទាំងពីរគឺរដ្ឋថៃបាល់ចម្រុះកម្ពុជាប្រជាធិបតេយ្យនិងសហជាតិអន្តរជាតិកម្ពុជាសមាជិកអាចិនត្រៃទាំង5នៃក្រុមរក្សាសន្តិសុខអង្គការសហប្រជាជាតិ ប្រទេសវៀតណាមឥណ្ឌានិងប្រទេសដទៃទៀតសម្តេចហ៊ុនសែនគឺជាអ្នកដែលមានបំណងមុនគេនៅក្នុងការជួបជាមួយនឹងសម្តេចស៊ីអាណុបហើយក៏បានលើកលើនេះឲ្យដែលត្រូវបានប្រើប្រាស់ជាមូលដ្ឋានសម្រាប់ការចរចាស្វែងរកសន្តិភាព